New baby. Mahat kut ke jang kelorang. Kan soy. Tadi. Pret. Oh, I do.
ជួយរួយឲ្យកន្លែងវាយត្រូវបានអត់ទេអាចចេញដំបងមកមិនញ៉ាបាទស្រីបានទាំងដៃទាំងអីគេថាស្រីត្រូវហើយមិនអង្គុយលើថ្មអង្គុយนี่เป๊ะนูมาคลอราดนั่นเด้Hey.